បាទសូមលំអរកាយគោរពនិងជម្រាបសួរប្រិមិត្តទូរទស្សនិកជននិងមិត្តភក្តិអ្នកគ្នាក្នុងបណ្ដាញសង្គមយូធូបជាទីគោរពនិងជាទីរាប់អានស្វាគមន៍ស្វាអាស័យជាថ្មីមកកាន់ឆាណែលរបស់ខ្ញុំបាទគឺឆាណែលខ្មែរ History ឆាណែលខ្មែរ History បង្កើតឡើងគឺមានគោលបំណងដើម្បីចែករំលែកនៅបាទព័ត៌មានតកតងទៅនឹងប្រវត្តិសាស្ត្រខ្មែរក្នុងនោះរួមទាំង មានប្រវត្តិបុគ្គលប្របីជីវប្រវត្តិនិងប្រវត្តិផ្សេងៗទៀតបាទហើយក៏មានវីដេអូដែលតកតងទៅទាំងរមណីយដ្ឋានទេសចរផ្សេងៗផងដែរបាទដែលខ្ញុំបាទខិតខំធ្វើឡើងដើម្បីចែករំលែកអ្នកទាំងអស់គ្នាជាពិសេសគឺប្រិមិត្តទូរទស្សនិកជននិងអមិត្តភក្តិអស់ដែលចូលចិត្តនឹងតាមដានកិច្ចទេសនាវីដេអូទាំងអស់នេះ នៅថ្ងៃនេះផងដែរក៏ខ្ញុំបាទពោមនោមនៅបាទព័ត៌មានក៏ដូចជាវីដេអូដែលតកតងទៅនឹងប្រវត្តិបាទព្រះមហាក្សត្របាទគឺតកតងប្រវត្តិម្ចាស់ស្ត្រីស៊ីសុវត្ថិពងសានមនីមហេសីព្រះមហាក្សត្ររោដំសីហនុនិងបុត្រាបុត្រីបាទដូច្នេះអ្នកទាំងអស់គ្នាព្រមទាំងបាទទូរទស្សនិកជនក៏ដូចជា មិត្តភក្តិអ្នករីករាយសន្តាប់និងទស្សនាជាមួយនឹងជីវប្រវត្តិរបស់ម្ចាស់ស្ត្រីស៊ីសុវត្ថិពងសានមនីមហេសីព្រះមហាក្សត្ររោដំសីហមនីអនុរោដំសីហនុនិងបុត្រាបុត្រីដូចតទៅបាទដែលអត្ថបទនេះផងដែរគឺមានការស្រាវជ្រាវដោយឈឹមសេរីភួនបាទ នៅថ្ងៃទី6ខែមេសាឆ្នាំ1947ម្ចាស់ស្ត្រីស៊ីសុវត្ថិពងសានមនីប្រសូតបុត្រីទី4ព្រះនាមរោដំសូរិយារាំងសីនៅក្នុងឆ្នាំ1963ពេលមានព្រះជន្ម16វស្សាម្ចាស់ស្ត្រីរោដំសូរិយារាំងសីបានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងស្វាមីទី1ឈ្មោះទេពផល្លីកើតនៅឆ្នាំ1938 ជាកូនប្រុសរបស់អង្គញាទេផនដែលជាមន្ត្រីជាន់ខ្ពស់ម្នាក់ផងដែរនៅក្នុងឆ្នាំ 1968 បត្រីអង្គនោះក៏មានស្វាមីទី2ឈ្មោះហេងវងប៊ុនឈឿតកើតនៅឆ្នាំ 1941 ក្រោយរត់ប្រហែលឆ្នាំ 1970 ព្រះនាងបានភៀសខ្លួនចេញពីប្រទេសទៅរស់នៅជាមួយនឹង ព្រះបិតានរោដមសីហនុនៅទីក្រុងប៉េកាំងប្រទេសចិននិងមានស្វាមីទី3នៅទីនោះម្នាក់ទៀតឈ្មោះហងអេងដែលជាអតីតនិស្សិតខ្មែរម្នាក់ដែលបានទៅសិក្សាផ្នែកវិស្វករនៅប្រទេសអាល្លឺម៉ង់ខាងកើតនិងជាកម្មាភិបាលតស៊ូរបស់ពួកខ្មែរក្រហមផងដែរនៅក្នុងខែកញ្ញា ឆ្នាំ1975ម្ចាស់ស្ត្រីនរោដមសូរិយារាំងសីនិងស្វាមីព្រមទាំងបុត្របានស្ម័គ្រចិត្ត ដងហែព្រះបិតានរោដមសេនុយាងត្រឡប់មកមាតុប្រទេសវិញជាមួយនឹងរាជវង្សមួយចំនួនទៀតប៉ុន្តែក្រោយសម្ដេចព្រះនរោដមសីហនុសុំពួកមេដឹកនាំខ្មែរក្រហមលាឈប់ពីតំណែងប្រមុខរដ្ឋក្នុងខែមេសាឆ្នាំ 1971ព្រះនាងនិងស្វាមីព្រមទាំងបុត្រត្រូវបានពួកខ្មែរក្រហមបំបែកចេញពីព្រះបិតាឲ្យទៅរស់នៅជាមួយនឹងប្រជាជននៅតាម សហករណ៍អាដំបនជនបទស្រុកស្រែចំការហើយបាត់ដំណឹងសូនឈឹងតាំងពីពេលមកនៅក្នុងឆ្នាំ 1948 ម្ចាស់ស្ត្រីស៊ីសុវត្ថិពងសានមនីប្រសូតបុត្រីទី 5 ព្រះនាមម្ចាស់ស្ត្រីនរោត្តមគុណធៈបុប្ផាពេលមានប្រជជន 4 វស្សាក៏សោយទីបង្គត់នៅថ្ងៃទី 14 ខែធ្នូឆ្នាំ 1952 បាទអញ្ចឹងគឺយើងមានដាក់ឈ្មោះពេទ្យកុនធៈបុប្ផានៅសពថ្ងៃហ្នឹងបាទគាត់គឺជាកុនធៈបុប្ផាហ្នឹងគឺស្លាប់ក្នុងបច្ចុប្បន្ន4វស្សាណាបាទសោយទីវិកុតយល់ទៅសោយទីវិកុតគឺ4ទេវសារទេបាទដោយជំងឺឈាមសឈីសៀមក្រហមបែរថាមហារីកគ្រាប់ឈាមហ្នឹងបាទនៅថ្ងៃទី 26ខែកញ្ញាឆ្នាំ1948ម្ចាស់ស្ត្រីស៊ីសុវត្ថិពងសានមនីបានប្រសូតបុត្រទី 6 ព្រះនាមរោដំ ខេមានុរៈក្រោយរត់ប្រហែលឆ្នាំ 1970ព្រះអង្គម្ចាស់ខេមានុរៈបានចូលរួមក្នុង
រណសេរួមរួមជាតិកម្ពុជានៅក្នុងព្រៃនៃប្រទេសកម្ពុជាដោយមានហ៊ុននឹមរដ្ឋមន្ត្រីក្រសួងឃោសនាការរបស់រដ្ឋាភិបាលរួមរួមជាតិជាមួយនឹងអ្នកគ្រប់គ្រងនិងជួយថែរក្សានៅក្នុងខែកញ្ញាឆ្នាំ1960គឺក្រោយពេលរំដោះទីក្រុងភ្នំពេញបានប្រហែល5ខែទ្រង់បានយាងមកជួបសម្តេចសេនុជាព្រះបិតានៅក្នុងព្រះបរមរាជវាំងបាន ម្ដងដែរហើយមួយខែក្រោយមកក៏បាត់ដំណឹងសូនឆឹងរហូតដល់សពថ្ងៃនៅថ្ងៃទី12ខែមករាឆ្នាំ1961ម្ចាស់ស្ត្រីស៊ីសវត្តពងសានមនីបានប្រសូតបុត្រទី7ព្រះនាមរោដមបុត្រមុខានៅថ្ងៃទី23ខែកក្កដាឆ្នាំ1961ព្រះនាងបានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងព្រះអង្គម្ចាស់ស៊ីសវត្តជីវ័នមនីរៈបានព្រះមានប្រជញ្ញ27ភាសានៅក្នុងព្រះបរមរាជវាំងនឹងមានបុត្រា2អង្គគឺព្រះអង្គម្ចាស់ស៊ីសវត្តឆារីសោភាប្រសូតនៅថ្ងៃទី21ខែកក្កដាឆ្នាំ1961និងព្រះអង្គម្ចាស់ស៊ីសវត្តចន្ទ្រាវុធប្រសូតថ្ងៃទី4ខែមេសាឆ្នាំ1961សុគតឆ្នាំ1969ក្នុងរបបខ្មែរក្រហមនៅក្នុងឆ្នាំ1960ម្ចាស់ ស្ត្រីបុត្រមបុផាបានលែងលះគ្នាជាមួយនឹងព្រះអង្គម្ចាស់ស៊ីសវត្តជីវ័នមុនីរៈហើយបានទៅរៀបអភិពាហ៍ជាលើកទី2ជាមួយនឹងព្រះអង្គម្ចាស់ស៊ីសវត្តឌូសាឌីប្រសូតនៅថ្ងៃទី9ខែកញ្ញាឆ្នាំ1963នឹងត្រូវជាក្មួយរបស់ព្រះនាងនៅព្រះរាជដំណាក់ចំការមូនថ្ងៃទី17ខែមេសាឆ្នាំ1967 ព្រះអង្គម្ចាស់ស៊ីសវត្តជីវ័នមនីរៈជាបុត្រារបស់ព្រះមហាក្សត្រមនីវង្សជាមួយនឹងអ្នកមនាងយិនតាតនឹងត្រូវជាបងប្អូនបង្កើតរបស់ម្ចាស់ស្ត្រីស៊ីសវត្តមនីកេសរជាមហេសីរបស់ព្រះមហាក្សត្ររោដមសីហនុនិងព្រះបិតារបស់ព្រះអង្គម្ចាស់រោដមនរាឌីពោបាទឬក៏នរៈទីពោឌីពោបាទអញ្ចឹងឈ្មោះហ្នឹងគឺមាន2គឺ អង្គម្ចាស់រោដមនរាណិពោក៏បានឬក៏នរៈទី5ក៏បានអញ្ចឹងឈ្មោះនឹង2បាទអញ្ចឹងនេះគឺជាជីវប្រវត្តិរបស់ម្ចាស់ស្ត្រីស៊ីសវត្តពុងសានមនីមហេសីព្រះមហាក្សត្ររោដមសេនុនិងបុត្រា3បាទអញ្ចឹងឃើញយើងឃើញថាក្នុងនោះគឺមានឈ្មោះដែលយើងចាប់អារម្មណ៍ហ្នឹងគឺបាទ ឈ្មោះថាគុន្ធៈឧបាបាទគុន្ធៈឧបាសពថ្ងៃនេះគឺមានពេទ្យហើយមានឈ្មោះដល់សពថ្ងៃហ្នឹងគឺមិនតែគួរឲ្យសោកស្ដាយដែលព្រះអង្គម្ចាស់គុន្ធៈឧបានេះគឺសោយទីវិគតបាទត្រឹមតែបញ្ជន់4ភាសាដោយសារតែជំងឺមហារីកគ្រប់ឈាមបាទអូខេអញ្ចឹងនៅតាមរយៈវីដេអូដែលនិយាយអំពីជីវប្រវត្តិតាមម្ចាស់ស្ត្រីស៊ីសវត្តពងសានមនីមហេសីព្រះមហាក្សត្ររោដម សេនុនិងសេនុនិងបុត្រា3ដែលខ្ញុំបាទលើកយកមកជម្រាបជូនបាទមិត្តភក្តិអរគ្នានៅពេលនេះគឺសន្និបាតចប់ប៉ុណ្ណេះហើយក៏សូមអរគុណផងដែរដែលអ្នកនរគ្នាចំណាយពេលវេលាតាមពីដើមដល់ចប់បាទតាមដានស្ដាប់ឌីទេសនាវីដេអូនេះបាទចុងក្រោយបើសិនជាមានការខុសឆ្គងកន្លែងណាបាទសូមមេត្តាអធិស្ឋានិងធ្វើការខមមិននៅខាងក្រោមវីដេអូដើម្បីធ្វើការកែលម្អផងដែរបាទខ្ញុំនឹងរីករាយបាទនៅការខមមិនរបស់បងប្អូនបាទជានិច្ចបាទ សម្រាប់គណៈពេលនេះគឺខ្ញុំជម្រាបលាអ្នកទាំងអស់គ្នាតាំងនេះហើយយើងនឹងជួបគ្នានៅវីដេអូពេលក្រោយទៀតបាទ